ពុទ្ធជ័យមង្គលគឺជារឿងរ៉ាវដែលពលរៀបរាប់ពីជ័យជំនះទាំង8របស់ព្រះសម្មាសម្ពុទ្ធពុទ្ធជ័យយមង្គលគឺជារឿងរ៉ាវដែលរៀបរាប់អំពីជ័យជំនះទាំង8របស់ព្រះសម្មាសម្ពុទ្ធចំពោះមេរាតិរាជអលវកយៈដំរីណាឡាគិរីចៅអង្គលីមានាងចិញ្ចាសច្ចនិក្រុននន្ទោបនននាគរាជនិងពកាមហាព្រំនេះគឺជាជ័យជំនះទី1ដែលព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គបានឈ្នះនៅមេរាតិរាជព្រះសម្មាសម្ពុទ្ធព្រះអង្គបានចេញសាងភ្នួសក្នុងព្រះជន្ម29ព្រះវស្សានៅថ្ងៃពុហោះពេញបរមីខែអាសាឍឆ្នាំថោះនាកណ្ដាលព្រៃស្ងាត់មុននឹងព្រះអង្គបានត្រាស់ដឹងនៅសម្មាសម្ពុទ្ធញាណព្រះអង្គបានទទួលនៅមធុបាយៈអំពីនាងសិជាតាជាធីតានៃសេនកដំពីនៅក្រុងសេនានិគមក្នុងឧរុវេលាប្រទេសព្រមទាំងស្បូវភ្លាំងចំនួន8ក្តាប់អំពីបរោះជាកម្មករម្នាក់នោះផងដែរលុះដល់ថ្ងៃរសៀលព្រះអង្គយាងសម្ដៅទៅដើមពោធិព្រឹក្សដែលពោធិព្រឹក្សនេះមានកម្ពស់50ហត្ថរតនបល្ល័ង្កក៏ផុសឡើងកម្ពស់14ហត្ថដោយអំណាចនៃបារមីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានបំពេញព្រះអង្គក៏បានគង់នៅលើរតនបល្ល័ង្កហើយអធិដ្ឋានថាស្បែកសរសៃឆ្អឹងឈាមរបស់អញចូលរីងស្ងួតទៅចុះបើអញមិនបានត្រាស់ដឹងទេអញមិនក្រោកចេញពីទីនេះឡើយលុះដល់ព្រះអាទិត្យចិត្តអស់ស្ដងគត់ទៅស្រាប់តែទេវបុត្រមាបរមទាំងពពួកមាកពុះ12យោជន៍ខាងឆ្វេងស្នាំដូចគ្នាឯខាងលើមានកពុះ9យោជន៍មកផ្ចាញ់ដើម្បីដណ្ដើមយកនៅរតនបល្ល័ង្កអំពីព្រះអង្គនៅសមណៈហាប់ចុះពីបល្ល័ង្កនេះព្រាមទៅព្រោះថាមិនមែនជារបស់អ្នកឯងទេចុះព្រាមទៅចូលព្រាមទៅទេវបុត្រមីជិះលើដំរីមេខលាមានកម្ពស់150យោជន៍និមិត្តដៃ1000កាន់អាវុធផ្សេងផ្សេងឯពួកពលក៏និមិត្តខ្លួនផ្សេងផ្សេងដែរទេវបុត្រមីបានសម្ដែងនូវរូប9បែបទៀតចោលយុះធំ1លៀងធំ1លៀងដុំថ្ម1លៀងគ្រឿងប្រហារ1លៀងរងើកភ្លើង1លៀងផេះក្តៅ1លៀងដីខ្សាច់1លៀងភក់1និងងងឹតគ្រប់ទិសទី1ថាមិនមែនជារបស់អ្នកឯងទេចូលព្រាមទៅចូលព្រាមទៅទោះបីជាពពួកមារទាំងឡាយខំផ្ចាញ់ផ្ចាព្រះអង្គដោយវិធីផ្សេងផ្សេងយ៉ាងណាក៏ដោយទីបំផុត
ពួកមារទាំងនោះក៏បានដល់នៅភាពបរាជ័យហើយវត្ថុទាំង9រិទ្ធទាំង9ដែលខ្លួនបានសម្ដែងដើម្បីផ្ចាញ់ផ្ចាព្រះអង្គមានភ្លៀងធំដុំថ្មក្តៅជាដើមនោះបានក្លាយទៅជាគ្រឿងសក្ការៈបូជាចំពោះព្រះអង្គវិញព្រះអង្គទ្រង់ឈ្នះមារព្រមទាំងរេពលនៅក្នុងពេលនោះដោយបារមីទាំង30គឺបារមី10ឧបបារមី10និងបរមត្តបារមី10ដូច្នេះបានជាក្នុងពុទ្ធជ័យមង្គលគាថាទី1ពោលថាពាហុងសហសសម្យពីនិមមិតសាវតន្តំគ្រីមេខលាំងឧទិតខោរសសេនមេរាំងទានាតិធម្មវិទិនាចិតវាមុនន្តោតន្តេចសាភវតតេជ័យមង្គលាលិព្រះមុនិនលោកកាចាចាញ់ក្រុងមីចិត្តមហន់និមិត្តដៃ1000កាន់សាស្ត្រាវុធនេនីជីក្រីមេខលជាតិកោនជនាតខ្ទោពស្ធាព្រមដៃមីសេនាសន្ធឹកលន់កងសັບសៀនដៃធំមគ្ពិធីទានបារមីជាប្រធានក្រុងមីចាញ់ទ្រងៀនប្រណំកាយថ្វាយវន្ទីរីជ័យយមង្គលចូលមានដល់អ្នករកគ្នាដៃដេកចាស់ជាយាព្រះឈ្នះមីគ្រានោះហោមសូមអនុមោទនាមានសេចក្តីដំណាលថានៅក្នុងវស្សាទី16ព្រះដ៏មានព្រះភិក្ខុព្រះអង្គគង់ក្នុងលំនៅរបស់អាឡាវកយៈកិត្តចិត្តក្រុងអាឡវីថ្លែងអំពីបរិជានៅដែនអាឡវីដែលជាអ្នកគ្រប់គ្រងបានមាននៅព្រះហរតីអបសុកហើយចង់ទៅប្រពាតព្រៃដើម្បីប្រមាញ់លិសັດជាមួយនឹងអាមាតទាំងឡាយពេលនោះបរិជាព្រមទាំងអាមាតបានស្ទាក់លិសັດមរឹកមួយក្បាលដើម្បីបាញ់ប្រហារផ្ដាច់បងជីវិតហើយបានដាក់ខសន្យាថាបើសិនបានអ្នកណាម្នាក់អាចដើម្បីផ្ដាច់នឹងជីវិតនេះបាននឹងមាននៅរង្វាន់តែបើសិនជាឲ្យរួចនៅមរឹកនេះតាមចន្លោះនៃជើងឬក៏តាមបុគ្គលណាម្នាក់នោះបុគ្គលនោះឯងនឹងត្រូវមានទោសដល់មរឹកភិតភ័យដោយបរិជាព្រមទាំងអាមាតស្ទាក់ជំវិញដូច្នេះក៏បានស្ទុះរត់ទៅតម្រង់បរិជាចេញទៅតាមចន្លោះជើងនៃបរិជាបរិជាក៏តាមបាញ់រហូតទៅដល់បាននៅមរឹកនោះពលាត់ហើយក៏រីរែកមកដើម្បីជួបអាមាតទាំងឡាយប៉ុន្តែមិនទាន់មកដល់ពកដាផ្លូវក៏បានចូលទៅសម្រាកនៅក្រោមដើមពោជ្រៃមួយដែលជ្រៃនោះជាលំនៅរបស់អាឡវកយៈហើយអាឡវកយៈនោះបានអំណាចអំពីព្រះអិនពេទ្រាចថានឹងមានសិទ្ធអាចដើម្បីចាប់នៅបុគ្គលណាដែលចូលមកជ្រកក្រោមដើមជ្រៃនេះពេលនោះអាឡវកយៈក៏ចាប់បរិជាបំរុងនឹងស៊ីបរិជាក៏បានអង្វរនៅយៈនោះដោយសន្យាថានឹងឲ្យមនុស្សម្នាក់ក្នុងមួយថ្ងៃព្រមទាំងភោជនាហារមួយភាគផងដែរអាឡវកយៈក៏បានយល់ព្រមលែងបរិជាឲ្យរស់រានមានជីវិតវិញហើយបរិជាក៏បានចាត់ចែងឲ្យមហាមាត្របញ្ជូនអ្នកទោសដែលជាប់នៅក្នុងគុកទៅមួយអ្នកក្នុងមួយថ្ងៃឲ្យកាន់នៅភោជនាហារទៅជាមួយផងដើម្បីឲ្យអាឡវកយៈនោះស៊ីនោះច្រើនឆ្នាំក្រោយមកក៏អស់អ្នកទោសហើយបរិជាក៏បានចាត់ចែងសួរអាមាត្រទៀតអាមាត្រក៏បានប្រាប់ថាមានតែកុមារតែប៉ុណ្ណោះដែលអាចដើម្បីទៅធ្វើជាអាហាររបស់យក្សបានដោយសារតែក្មេងមិនទាន់ដឹងក្តីបរិជាក៏បានយកព្រមចាត់ចែងទៅតាមអាមាត្រទាំងនោះនោះក៏ឡងក្រោយមកក្មេងទាំងឡាយក៏បានអស់ទៅនៅសល់តែបរិជាបុត្ររបស់បរិជាប៉ុណ្ណោះបរិជាក៏បានយកព្រមឲ្យយកនៅបរិជាបុត្ររបស់ខ្លួនដើម្បីឲ្យយក្សស៊ីដោយសារតែពិចារណាឃើញថាអាណាបជានារីទាំងឡាយគេបានឲ្យកូនរបស់គេទៅយកចុះអញក៏គួរតែឲ្យកូនរបស់អញទៅយកដែរអញស្រឡាញ់កូនអញប៉ុណ្ណាគេក៏ស្រឡាញ់កូនគេប៉ុណ្ណោះដែរក៏ក្នុងថ្ងៃនោះឯងព្រះដ៏មានព្រះភិក្ខុព្រះអង្គទ្រង់ប្រមាលមើលនៅឧបនិស្ស័យរបស់សត្វដោយតិបចៈខោទ្រង់ស្វែងយល់ឃើញថាអាឡវកៈរាជកុមារមាននៅឧបនិស្ស័យដល់អនាគាមិផលឯអាឡវកយៈ
មានឧបនិស្ស័យដល់សតាបត្តផលចំណាយពពួកជនទាំង 84,000 អ្នកទៀតសោតក៏នឹងបានសម្រេចមគ្គផលផងដែរទើបព្រះអង្គទ្រង់យាងទៅកាន់លំនៅអាឡវកយៈតែមួយព្រះអង្គឯងចម្ងាយផ្លូវ30យោជន៍គប់ជួនជាពេលនោះអាឡវកយៈទៅកាន់យក្ខសន្និបាតឯព្រះហេមពៀនលុះដល់ត្រឡប់មកវិញព្រមទាំងពួកពលក៏ធ្វើចម្បាំងផ្ចាញ់ព្រះអង្គដោយហេតុ9ប្រការចោះជុះធំមួយភ្លៀងមានក្របថោះមួយភ្លៀងដុំថ្មមួយភ្លៀងគ្រឿងប្រហារនិងគ្រឿងអាវុធផ្សេងៗមួយភ្លៀងរងើកភ្លើងមួយភ្លៀងផេះក្តៅមួយភ្លៀងដីខ្សាច់មួយភ្លៀងភក់មួយបណ្ដាលឲ្យងងឹតទឹះសពទឹះតានៅទឹកមួយនិងហេតុដតៃទៀតជាច្រើនតែថារបស់ទាំងអម្បានោះក៏คล้ายទៅជាគ្រឿងបូជាព្រះអង្គទាំងអស់ហេតុខាងក្រោយបំផុតគឺចោលនៅទុសាវុធឈ្នូតក្បាលដែលមានអានុភាពខ្លាំងអស្ចារ្យត្រឡប់ទៅជារបស់ឥតអានុភាពវិញទើបនៅក្នុងចិត្តថាសមណៈនេះប្រហែលជាប្រកបដោយមេត្តាទៀតដឹងបើដូច្នោះអញនឹងផ្ចាញ់នៅលោកដោយមេត្តាវិញលោកគិតដូច្នេះហើយទើបបានឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គយាងចេញព្រះអង្គក៏យាងចេញហើយយាងចូលព្រះអង្គយាងចូលណែសមណៈលោកចុះចេញទៅល្អហើយយើងនឹងចេញណែសមណៈឆាប់ចូលមកវិញលៀមណែសមណៈឆាប់ចូលមកវិញល្អហើយយើងនឹងចូលធ្វើដូច្នេះអស់វរៈ3ដងព្រះអង្គក៏ធ្វើតាមដល់ទៅលើកទី4ព្រះអង្គមិនធ្វើតាមទើបអាឡវកយៈបានសួរនៅប្រស្នាចំពោះព្រះសម្មាសម្ពុទ្ធវិញដោយដាក់ខសន្យាថាបើព្រះសម្មាសម្ពុទ្ធឆ្លើយនៅប្រស្នាមិនរួចទេខ្លួននឹងចាប់ព្រះសម្មាសម្ពុទ្ធបោះក្រវែងទៅស្ទឹកនៃត្រើយម្ខាងនោះមិនខានឡើយសេចក្តីនៃប្រស្នារបស់អាឡវកយៈនោះថាអវ័យណោជាទ្រពដ៏ប្រសើររបស់បុរសក្នុងលោកនេះអវ័យណោដែលបុគ្គលសន្សំដោយប្រពៃហើយនាំសេចក្តីសុខមកឲ្យរបស់អវ័យដែលមានរសឆ្ងាញ់ពិសេសជាងរសទាំងឡាយពួកអ្នកប្រាជ្ញពោលថាបុគ្គលដែលរសនៅដូចមដេចឈ្មោះថារសនៅដ៏ប្រសើរសទ្ធាជាទ្រពដ៏ប្រសើររបស់បុរសក្នុងលោកនេះសុចរិតធម៌ដែលបុគ្គលសន្សំដោយប្រពៃតែងនាំសេចក្តីសុខមកឲ្យពាក្យពិតជារសឆ្ងាញ់វិសេសជាងរសទាំងឡាយពាក្យអ្នកប្រាជ្ញពោលថាបុគ្គលដែលរសនៅដោយប្រាជ្ញាឈ្មោះថារសនៅដល់ប្រសើរព្រះមុនិនបញ្ញាចកាផ្ចាញ់អលវៈយៈខោខើរឹងរូសមិនតាំងនៅក្នុងខន្តីគុណសត្យារហូតអស់រីត្រីព្រះចិនស្រីទ្រង់យុទ្ធនីក្រៃលែងក្រុងរាមីក្នុងបឋមសម្ពោធិដោយព្រះពិធីញៀនទ្រង់ទូមានដៃខន្តីញ៉ាំងចិត្តអសុរីឲ្យបងភ្ជុះចុះវន្ទារីជ័យយៈមង្គលចូលមានដល់អ្នករកគ្នាដោយដែកជះជ័យយាព្រះឈ្នះអលវៈយៈហងសូមអនុមោទនាការព្រះដំណានប្រភាកគង់នៅក្នុងវេលវណារាមចិត្តក្រុងរាជគ្រឹះទេវទត្តមានចិត្តប្រទូសចំពោះព្រះដំណានប្រភាកព្យាយាមដើម្បីនឹងសម្លាប់ព្រះអង្គដោយធ្វើនៅបាបកម្មផ្សេងផ្សេងគឺប្រមៀលថ្មនិងប្រកបខ្មាន់ធ្នូឲ្យទៅសម្លាប់ព្រះអង្គជាដើមក៏ក្នុងសម័យនោះឯងក្នុងក្រុងរាជគ្រឹះមានដំរីឈ្មោះណាឡាគិរីជាសត្វសាហាវតែងតែសម្លាប់មនុស្សលំដាប់នោះទេវទត្តចូលទៅកាន់នគររាជគ្រឹះក៏ដាស់ហួសទៅដល់រោងដំរីហើយបាននិយាយពាក្យនេះនឹងពួកអ្នករាជសាដំរីថាណែនាយយើងនេះជាញាតិនឹងស្ដេចអាចតាំងអ្នកដែលនៅក្នុងតំណែងទៀបឲ្យនៅក្នុងតំណែងដឹកគង់ខ្ពស់បានអាចបង្កើតផាត់និងដំឡើងវាវត្តក៏បានមនាលនាយបើដូច្នោះព្រះសមណៈគោតមយាងមកកាន់ច្រកនេះពេលណាចូលលែងតំរីនាឡាគិរីនេះឲ្យដើរសំដៅទៅកាន់ច្រកនោះក្នុងពេលនោះកុំខានឮទេកណាលោកម្ចាស់គ្រាក្រោយបន្តិចមកព្រះដ៏មានប្រភាកទ្រង់ស្បងនឹងបានក្នុងពពណ្ណហសម័យច
ូលទៅកាន់ក្រុងរាជគ្រឹះជាមួយនឹងភិក្ខុសង្ឃជាច្រើនរូបលំដាប់នោះព្រះដ៏មានព្រះភិក្ខុស្ដេចយាងទៅកាន់ច្រកនោះមែនឯពួកអ្នករាសាដំរីទាំងនោះបានឃើញព្រះដ៏មានព្រះភិក្ខុស្ដេចយាងទៅកាន់ច្រកនោះហើយក៏លែងដំរីឲ្យដើរសំដៅទៅកាន់ច្រកនោះដែរឯដំរីណាឡាគិរីបានឃើញព្រះដ៏មានព្រះភិក្ខុស្ដេចយាងមកអំពីចម្ងាយលំលំក៏លើកប្រម៉ោយសម្រឹងត្រជាក់នឹងកន្ទុយស្ទុះសំដៅទៅរកព្រះដ៏មានព្រះភិក្ខុពួកភិក្ខុទាំងនោះឃើញដំរីមកអំពីចម្ងាយដូច្នេះហើយក៏ក្រាបទូលព្រះដ៏មានព្រះភិក្ខុយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនដំរីណាឡាគិរីនោះជាសត្វកាចអាក្រក់ណាស់សម្លាប់មនុស្សអស់ជាច្រើនហើយឥឡូវនេះវាដើរមកកាន់ច្រកនេះដែរបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះដ៏មានព្រះភិក្ខុស្ដេចគេចេញទៅព្រះអង្គទ្រង់ត្រាស់តបថាមនាលភិក្ខុទាំងឡាយអ្នកចូលមកតាមតថាគតចុះកុំខ្លាចអ្វីឡើយអ្នកណាមួយព្យាយាមសម្លាប់តថាគតសេចក្តីព្យាយាមរបស់អ្នកនោះមិនមែនជាហេតុមិនមែនជាឱកាសនឹងគួរធ្វើបានឡើយមនាលភិក្ខុទាំងឡាយព្រះសម្មាសម្ពុទ្ធទាំងឡាយគ្រប់ព្រះអង្គមិនដែលមានព្រះសម្មាសម្ពុទ្ធអង្គណាមួយបរិនិព្វានដោយសេចក្តីព្យាបាទរបស់អ្នកដទៃទេពួកភិក្ខុទាំងនោះក្រាបទូលព្រះដ៏មានព្រះភិក្ខុអស់វរៈ3ដងព្រះដ៏មានព្រះភិក្ខុក៏ទ្រង់ប្រកែកអស់វរៈ3ដងផងដែរលំដាប់នោះព្រះដ៏មានព្រះភិក្ខុទ្រង់ផ្សាយមេត្តាចិត្តទៅកាន់ដំរីឯដំរីនោះកាលបើមេតាចិត្តរបស់ព្រះដ៏មានព្រះភិក្ខុផ្សាយមកប៉ះត្រូវហើយក៏ដាក់ប្រម៉ោយចុះក្រោមចូលទៅចិត្តព្រះដ៏មានព្រះភិក្ខុបានឈរនៅចំពោះព្រះភ័ក្ររបស់ព្រះអង្គក្នុងពេលនោះឯងទៅព្រះដ៏មានព្រះភិក្ខុលើកប្រហោះខាងស្ដាំស្ទាបពូងដំរីណាឡាគិរីហើយមានប្រពុតតម្រាស់ថាមនាលកញ្ចោអ្នកកំចូលមកប៉ុនប៉ងសម្រាប់ព្រះពុទ្ធនាឡាមនាលកញ្ចោព្រោះថាការចូលមកប៉ុនប៉ងសម្រាប់ព្រះពុទ្ធនាជាហេតុឲ្យកើតទុក្ខមនាលកញ្ចោកាលបើអ្នកសម្រាប់ព្រះពុទ្ធនាហើយទៅអំពីជាតិនេះទៅកាន់លោកខាងមុខអ្នកមិនបានទៅកើតក្នុងសុគតិទេចូលអ្នកលែងស្រវឹងលែងប្រមាទទៅព្រោះថាសត្វទាំងឡាយដែលប្រមាទហើយតែងមិនបានទៅកាន់សុគតិភពឡើយអ្នកនឹងទៅកាន់សុគតិដោយប្រការៈដែលអ្នកធ្វើខ្លួនឯងលំដាប់នោះដំរីណាឡាគិរីចាប់កងទូលីដែលជាប់ទៅនឹងប្របាទព្រះដ៏មានព្រះភិក្ខុដោយប្រម៉ោយយកមករួយលើក្បាលហើយបែរមុខចំព្រះដ៏មានព្រះភិក្ខុអង្គញ់ជើងមុខទាំងពីរថយក្រោយដរាបទល់តែលែងឃើញព្រះដ៏មានព្រះភិក្ខុលំដាប់នោះដំរីណាឡាគិរីក៏ទៅកាន់លំនៅរបស់ខ្លួនវិញមនុស្សទាំងឡាយពោទុះតេះដៀលបន្ទោសបង្អាប់ថាទេវទត្តនេះជាមនុស្សអាក្រក់ជាអ្នកអត់បន់ខុសមិនសមនឹងព្យាយាមសម្លាប់ព្រះអង្គដែលមានរិទ្ធិច្រើនមានអានុភាពច្រើនយ៉ាងនេះឡើយណាឡាគិរីកិច្ចវរង្គអតិមត្តភូតង្គទាវកិច្ចកមសនីវសទិរណន្តង្គមេតំពុសេកវិទីនីចិត្តវាមនន្តោតន្តេចសាភវតតេចេយមង្គលានិព្រះមនិនបិញ្ញិនស្រីផ្ចាញ់ដំរីឈ្មោះណាឡាគិរីវរៈកជាដោះហានខ្លាចុះប្រេងព្រិចសាហាវឆៅឆេះក្រៃដោយភ្លើងព្រៃឆេះកំតិចមុតដោចក្ក្រត់ពេជ្រខ្លាំងដូចកម្មអាសនីដោយព្រះពិធីស្រប់ស្រោចទឹកអប់គឺបារមីមេត្តាព្រះចិនស្រីញ៉ាំងដំរីឲ្យជ្រះថ្លារីជ័យយមង្គលចូលមានដល់អ្នករាល់គ្នាដោយដេជះជាយាព្រះឈ្នះណាឡាគិរីសូមអនុមោទនីអាយ៉ាតាខ្ញុំនេះអាឡូវី
ដែលមានប្រភេទទ្រង់សម្រេចអេរិយាបថនៅក្នុងវត្តចិត្តពុនរបស់អារាមអនាថបណ្ឌិកសិទ្ធិចិត្តក្រុងសាវត្ថីសម័យនោះឯងក្នុងដែនព្រះបាទបសេនតិកោសលមានចៅម្នាក់ឈ្មោះអង្គុលីមាជាមនុស្សកាចសាហាវមានដៃប្រឡាក់សុទ្ធតែឈាមព្រោះជាចៅដែលបានសម្លាប់នៅមនុស្សច្រើនពុនពីចៅនោះតែធ្វើស្រុកនិគមជនរបស់ឲ្យវិនិច្ឆ័យចាត់ចែងអន្តរាយខាងហើយណាហើយសម្រាប់មនុស្សកាត់យកម្រាមដៃធ្វើជាកំរងពាក់យ៉ាងនេះឯងព្រោះដោយសារតែជឿទៅតាមពាក្យសម្ដីញុះញង់របស់គ្រូខ្លួនដែលគ្រូនោះឯងក៏ជឿទៅតាមពាក្យញុះញង់របស់កូនសិស្សដទៃទៀតដែលចំណែនអង្គុលីមានេះដែរអង្គុលីមាមានដើមឈ្មោះថាអហិង្សកុមារដែលសម្ដៅទៅលើកុមារដែលជាអ្នកមិនមាននិចិត្តយំខ្នងឬក៏ខូខើចងអាធិបជាបាបឬក៏មិនមាននៅអំពើហិង្សាប៉ុន្តែឈ្មោះនោះมันអាចដើម្បីកាត់បងនៅសារជាតិរបស់ខ្លួននោះបានហើយព្រោះអាស្រ័យទៅដល់ធម៌សត្វគប់ម្ល៉េះហើយក្នុងថ្ងៃដែលអង្គលីមាចាប់បដិសន្ធិឬយើងហៅថាចុះនៅក្នុងគัวព្រមទាំងថ្ងៃប្រសូតនោះម្ដាយអង្គុលីមាជាស្ត្រីម្នាក់ចាញ់គួរចម្លែកជាងគេគឺឃ្លានតែឈាមរបស់ស្វាមីរបស់ខ្លួនមិនត្រឹមតែប៉ុណ្ណោះសោតវត្ថុជាច្រើនទៀតដូចជាដាវគ្រឿងសត្រាវុធផ្សេងៗនៅក្នុងបរមរាជវាំងត្រូវបានចែងចាំងជះនៅពន្លឺដែលជាហេតុឲ្យឃើញថាកុមារនេះជាមនុស្សដែលខូចខើមិនខាននៅពេលដែលខ្លួនធំឡើងនោះម្ល៉េះហើយទើបមាតាបិតាបានដាក់ឈ្មោះកូននេះថាអហិង្សាដែលប្រែថាជាអ្នកមិនមាននៅអំពើហិង្សាក្រោយមកពេលដែលកុមារនេះធំល្មមចូលដល់ការសិក្សាមាតាបិតាបានបញ្ជូនទៅឲ្យសិក្សាជាមួយនឹងគ្រូវិសាប្រមោចប៉ុន្តែដោយសារតែកុមារនេះជាមនុស្សម្នាក់ដែលមានលក្ខចំណេះចេះដឹងដ៏យ៉ាងច្រើនបានធ្វើឲ្យសិស្សនៅស្ដីទៀតមានការចំណាយឈ្នានីហើយក៏បានញុះញង់គ្រូឲ្យសម្លាប់អង្គុលីមាចោលប៉ុន្តែគ្រូមិនហ៊ានសម្លាប់ក៏បានបណ្ដាលឲ្យហេតុឲ្យអង្គុលីមាដាក់សម្លាប់អ្នកដតីថាកាលណាបើដាក់សម្លាប់អ្នកដតីទៅអ្នកដតីនោះឯងគេនឹងសម្លាប់អង្គុលីមាវិញតែមិនដូច្នោះទេអង្គុលីមាជាមនុស្សម្នាក់ដែលមានដូចចេះបារមីរឹកខ្លាំងក្លាដែលមានលក្ខចំណេះក៏ដូចជាមានសិលសាស្ត្រនៅក្នុងការប្រយុទ្ធបានចូលព្រៃហើយធ្វើតាមពាក្យរបស់គ្រូដើម្បីបានអំណាចបាននៅចំណេះបាននៅមហិច្ឆតាទៅតាមអ្វីដែលខ្លួនចង់បានបរិជាបសេនតិកោសលបានដឹងដំណឹងនេះមានការកលយុគនៅក្នុងរកើរបស់ខ្លួនហើយក៏បានចាត់ចែងឲ្យអាមាត្យព្រមទាំងទាហាននិមន្តមន្ត្រីទាំងឡាយរៀបចំរេពលដើម្បីទៅតតាំងជាមួយអង្គុលីមាដំណឹងនេះបានជ្រាបទៅដល់ប្រជាជនទាំងឡាយក្នុងនោះក៏បានជ្រាបទៅដល់ស្ត្រីដែលជាម្ដាយរបស់អង្គុលីមាផ្ទាល់តែម្ដងនោះម្ដាយទោះបីជាដឹងថាទីនោះឯងមានគ្រោះថ្នាក់យ៉ាងណាក៏ដោយក៏ខំធ្វើដំណើរកាត់ព្រៃដើម្បីចូលទៅរកកូននៅក្នុងព្រៃនោះឲ្យបានដឹងប្រាប់កូន
ថាឲ្យកូនកិច្ចចេញទៅបរិជានាំទ័ពមកច្រើនណាស់ពេលនោះអង្គពលីមារគ្រាន់តែកលេចឃើញម្ដាយបំរុងនឹងសម្លាប់ម្ដាយខ្លួនឯងទៀតដើម្បីនឹងយកម្រាមដៃឲ្យគ្រប់1000ម្រាមតែគាត់ជួនពេលនោះផងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលនៅឧបនិស្ស័យរបស់អង្គលីមារហើយព្រះអង្គក៏ទៅប្រោះអង្គលីមារក៏បែរលែងសម្លាប់ម្ដាយរបស់ខ្លួនក៏ដេញតាមសម្លាប់ប្រពន្ធវិញយីអើអស់ចាណាស់អូចម្លែកណាស់តើព្រោះទីនេះសុំបីតែបរោះប្រមាណអ្នកក៏ដោយបើតើមកកាន់ទីនេះហើយតែងតែដល់នៅសេចក្តីវិនិច្ឆ័យក្នុងកណ្ដាប់ដៃរបស់អញទាំងអស់គ្នាមិនខានបើចុះសម្ណាក់នេះតែម្នាក់ឯងសោះហ៊ានដើរមកកាន់ទីនេះឥតកោតញើតអ្វីសោះឡើយអញនឹងសម្លាប់សម្ណាក់នេះឲ្យខ្សែជីវិតក្នុងទីនេះដោយពិតនៅសម្ណាក់ចូលឈប់សិននៅសម្ណាក់ចូលឈប់សិនតែថាគុណឈប់ហើយចូលអ្នកឯងឈប់ដែរទៅតែសមណាលោកកំពុងដើរសោះត្រឡប់និយាយថាតថាគុណឈប់ហើយថែមទាំងថាឲ្យអញដែរឈប់ហើយថាអ្នកឯងទេមិនទាន់ឈប់ដូច្នេះវិញតែសមណាអញសូមសួរដំណើរនោះទៅលោកលោកដែរឈប់ហើយតើដូចម្ដេចណែអង្គលីមីតថាគតដែលបានឈ្មោះថាឈប់ហើយនោះព្រោះដាក់ចុះនៅគ្រឿងវាយនាំចំពោះពួកសាសទាំងអស់សពសពថាឯអ្នកឯងជាអ្នកមិនសម្រួមក្នុងពួកសាសព្រោះហេតុនេះតថាគតទើបឈ្មោះថាជាអ្នកឈប់ហើយអ្នកឯងឈ្មោះថាជាអ្នកមិនទាន់ឈប់អង្ខិតតខាត់តំណតហាត់ថាសទីរណន្តងហេវន្តិយោចនៈបឋមពុទ្ធិមាលវន្តាំងអធិពិសង្កតមនោចិត្តវាមនន្តោតន្តេចសាភវតតេជ័យមង្គលានិព្រះមនិនប៉ិនលោកត្រៃមានព្រះតេងធ្វើបដិហាចាញ់ចោលអង្គុលីមីមានកំរងគឺម្រាមដៃនៃមនុស្សដែលគាត់កាត់មកដបចាត់ជីមីឡៃអង្គអានអំណាចក្រៃដោះមានដៃស្ទាត់ប្រហាកាន់ដៃងារក្រវីដេញព្រះមនីសាស្តាចារ្យចំងាយផ្លូវកន្តាកណ្ដាលព្រៃបីយុជនីរីជ័យយមង្គលចូលមានដល់អ្នករាល់គ្នាដៃដេជះជ័យយាព្រះឈ្នះអង្គកុលីមីសូមអនុមោទនីមានសេចក្តីដំណាលថាគ្រាបឋមពោធិកាព្រះរហង្សសម្មាសម្ពុទ្ធព្រមទាំងពពួកសាវកមានគុណល្បីល្បាញប្រកបក្នុងលោកមានទេវតានិងមនុស្សជាច្រើនជ្រះថ្លាចំពោះគុណរបស់ព្រះអង្គក៏នាំយកនូវលាភសក្ការៈបូជាដល់ច្រើនលើសលប់កត់ត្រាពុំបានឡើយឯពួកនេះក្រុមអន្តរថៃមិនមានបុគ្គលណាមួយជ្រះថ្លាសោះម្ល៉េះហើយជាបុគ្គលមិនសូវសម្បូរដោយលៀបសការៈប៉ុន្មានហើយក៏ដើរស្រែកប្រកាសក្នុងទីផ្សេងផ្សេងថាណែនេះខ្ញុំនេះក៏ជាព្រះពុទ្ធហើយសមណគោដមក៏ជាព្រះពុទ្ធដូចជាខ្ញុំដែរអ្នកឲ្យទានដល់សមណគោដមមានផលច្រើនយ៉ាងណាបើអ្នកឲ្យដល់ខ្ញុំវិញក៏មានផលច្រើនយ៉ាងនោះដែរពួកនេះក្រណដេលថៃបើទុកជាខំប្រឹងប្រែងបញ្ចុះបញ្ចោពួកមហាជនដូចនេះហើយក៏នៅតែមិនមានលៀបសក្ការៈដូចបំណងឡើយទើបគិតគ្នាថាបើនឹងឲ្យនាងបរិពីយិកាឈ្មោះចិញ្ចាមាននាវិកាដែលជាស្ត្រីមានរូបស្អាតឆើតឆាយបំផុតនេះឲ្យវារកឧបាយណាមួយដែលលើកទោសចំពោះព្រះមសម្មណគោដមលុះគិតដូច្នេះហើយក៏ប្រាប់ថាមនាលប្អូនស្រីនាងមានរូបល្អពន់ពេកហេតុនេះចូលនាងធ្វើអបាយកលណាមួយឲ្យទុះកើតដល់សមណគោដមក្នុងពេលនេះកំខានសេ
ែនាងចិញ្ចាមាននាវិកាការបពុអនដេរថៃប្រាប់ដូច្នេះហើយក៏តាក់តែងសត្វស្អាងរាងកាយកាន់នៅគ្រឿងសក្ការៈផ្សេងផ្សេងមានភួងផ្កាជាដើមដើរសំដៅទៅវត្តជេតពុនតែថាមិនចូលទៅកាន់វត្តនោះទេដើរហោះទៅបន្តិចក៏ចូលទៅវត្តអនដេរថៃដតៃវិញធ្វើរឹកពីបែបនេះតែរាល់ថ្ងៃចំណែកឯពពុពុតរបស់រិស័តកាប់បានស្ដាប់ធម៌រួចហើយក៏ចេញអំពីវត្តជេតពុនតែងតែបានឃើញអកប្បកិរិយានាងចិញ្ចាមាននមិការដូចគ្នាលុះកន្លងយូរខែថ្ងៃទើបសួរថានាងមានការទៅណាតែយ៉ាងនេះរាល់ថ្ងៃពុំដែលខាននាងក៏ឆ្លើយតបថាខ្ញុំទៅនៅសំណាក់អាស្រ័យក្នុងវត្តជេតពុនជាមួយនឹងសមណគោដំរមគ្រូរបស់អ្នកទាំងឡាយជាយូរខែមកហើយលុះដល់សម័យថ្ងៃក្រោយមកទៀតនាងនោះក៏បង្គាប់ឲ្យគេ